มาบ่าวผมไปมาได้ตามด้านตัวสนานในช่องยูทูบตะแก้วไลน์ยูทีวีบัดทั้งนี้ยังมาโยดังอันปีการเถื่อกสิกรรมแบบครัวซาคือการจินจำสัตว์นงเล็กนะครัวซาให้เน้นนกนงครัวซามวยทัดนกนงตะใดพุ่มบะโคตรคมหรือโบสกตรำเกาะไข่ตะแก้วกอดบานประกอบมกระบอจินจำสัตว์มอนมอนนี่ยังหาทำมอนกระห้องบ่าก็จินจำโยปองให้กอดจินจำเล็กนะไปใจกันเตะตุ่มเนื้อហើយនៅការថែរក្សារបស់គាត់គឺថាឃើញថាបានល្អប្រសើរការចិញ្ចឹមមាន់នេះគឺធ្វើឲ្យយើងទាំងអស់គ្នានឹងអាចបានចំណូលខ្លះមាន់នេះយើងហៅថាមាន់ក្ហមឬហៅថាមាន់រើសពងបាទមាន់នេះគឺឲ្យតែឲ្យចំណៃដល់យើងរក្សាថែវាបានល្អអញ្ចឹងគឺមានន័យថាវាអាចឲ្យផលច្រើនពងវាគឺរៀងរាល់ថ្ងៃតែម្ដងបាទហើយនេះផលរបស់វាវានឹងទទួលបានជារៀងរាល់ថ្ងៃផងដែរនៅពេលដែលយើងឲ្យវាស៊ីគ្រប់គ្រាន់បាទបាទនេះគឺជាពងមាន់ក្ហមដែលកសិករយើងចិញ្ចឹមនៅក្នុងទឹកដីភូមិបាក់កូតឃុំលេបោស្រុក5កោះខេត្តតាកែវដែលខ្ញុំបានបង្ហាញខាងដើមជុំវិញការធ្វើកសិកម្មតាមលក្ខណៈគ្រួសារគឺការចិញ្ចឹមមាន់ក្ហមដើម្បីរើសពងនេះគឺជាពងរបស់វាហើយពងរបស់វានេះមានរសជាតិឈ្ងុយឆ្ងាញ់ណាស់នៅពេលដែលយើងយកទៅធ្វើម្ហូបដើម្បីទទួលទានមានរសជាតិគួរឲ្យចង់ញ៉ាំហើយការចិញ្ចឹមរបស់គាត់គឺប្រើចំណីលក្ខណៈធម្មជាតិគឺមានដើមចេកមានត្កួនអីជាដើមមានស្រូវមានកតុកអីជាដើមហើយនេះគឺជាមេរបស់វាមានមេមាន់ក្ហមបាទដែលកសិករយើងបានចិញ្ចឹមហើយនេះគឺទិដ្ឋភាពត្រង់បាទត្រង់ដែលកំពុងតែចិញ្ចឹមរាល់ថ្ងៃបាទ